standing right here, eyes peer with my mind clear, never look rear, only up, never down, off the ground. បាទខ្ញុំជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលនិយមតាមដាននៅតម្រុយឆ្នាំវៀតណាមប្រចាំថ្ងៃបាទហ្នឹងហើយស្វាគមន៍ចាស់សាជាថ្មីទៀតពុកម៉ែបងប្អូនមកកាន់ channel VN Tube VN Tube ហ្នឹងហើយថ្ងៃនេះដែរគឺថ្ងៃទី20ហើយពុកម៉ែបងប្អូនខែ7ឆ្នាំ2020ហ្នឹងហើយអញ្ចឹងគឺសម្រាប់ម៉ោង 4:30 នាទីហ្នឹងហើយ VN Tube មានលេខល្អល្អចែកជូនពុកម៉ែបងប្អូនចាក់ទៀតហើយហើយមុននឹងដល់វីដេអូសង្ឃឹមថាពុកម៉ែបងប្អូនជួយ Subscribe និងបើកសញ្ញាកណ្ដឹងដល់ Channel VN Tube ម្នាក់មួយផងហ្នឹងហើយអូខេអញ្ចឹងដើម្បីកុំឲ្យចាំយូរតោះយើងទៅទស្សនាទាំងអស់គ្នាគឺថា VN Tube មានឲ្យពោះ A មានលេខ09 04 លេខ95ចំណែក3លេខវិញគឺ387ពុក A ចំណែកពុក B វិញគឺថា VN មានលេខ64 29 86ហើយនឹងលេខ020លេខល្អតែម្ដងពុកម៉ែបងប្អូនលេខ020ហ្នឹងហើយចំណែកពុក C វិញគឺមានលេខ02 20គុត22ហើយនឹងលេខ860ពុកប៉ុសេនឹងលេខប៉ុសដេវិញគឺមានលេខ20គុត60 82ហើយនឹងលេខ402ហ្នឹងហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនពេញចិត្តនៅតម្រុយឆ្នោតមួយនេះហើយពេញចិត្ត complete ជួយចុច subscribe និងបើកសញ្ញាកណ្ដឹងអ្នកមួយផងអូខេអញ្ចឹងវីដេអូរបស់ channel VN Tube មានតែប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយសម្រាប់ថ្ងៃស្អែកជាម្ដងទៀតបាទសូមអរគុណច្រើន